ថ្ងៃនេះយើងទៅសួរសុខទុក្ខបងប្អូននៅស្រុកឆ្ងាយ ផ្លូវនេះឆ្លងព្រៃធំត្រូវប្រយ័ត្នផងបាទយើងដើរជាមួយគ្នាកុំឲ្យបែកគ្នា សង្ឃឹមថាមិនជួបសត្វសាហាវទេអាខ្លាជួយផងកំភៃយើងត្រូវការពារខ្លួន ចាប់ដំបងវាយវា ខ្ញុំខ្ញុំលាក់ខ្លួនសិនអូយខ្ញុំចប់ហើយវាយវាកុំឲ្យវាឡើងវិញ ខ្លាស្លាប់ហើយរួចហើយ អូ ខ្ញុំខ្ញុំក៏ជួយបានដែរ ខ្លាស្លាប់ហើយមកវាយអីទៀត ប្រុសអីកំសា មានតែប្រុសទេដែលហ៊ានវាយខ្លាខ្ញុំប្រើគុណពិសេសវាយខ្លាគង្ហ៊ានកង្ហ៊ានកង្ហ៊ាន ខ្ញុំមិនចង់ទៅទេ កុំបារម្ភ យើងនៅជាមួយអ្នក រត់មេតបនេះខ្លាំងណាស់អូយដំរីបោលហើយអូវាជាប់ហើយចាក់វាចាក់វាគង្ហ៊ានអ្នកបានជួយនគរគ្មានអ្វីពិបាកសម្រាប់ខ្ញុំទេ សំណាងច្រើនជាងភាពក្លាហាន តែគាត់នៅតែអួតដដែល